ជាញាកមកជំរាបពីព័ត៌មានអន្តរជាតិវិញដោយចាប់អារម្មណ៍អំពីរុស្ស៊ីលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin បានយល់ឃើញនៅថ្ងៃពុធទី16ខែមីនាម្សិលមិញថាប្រតិបត្តិការយោធារបស់រុស្ស៊ីនៅអ៊ុយក្រែនទទួលបានជោគជ័យនិងបានប្រព្រឹត្តទៅតាមផែនការដែលបានគ្រងទុកតាមលោក Putin រុស្ស៊ីនឹងមិនបណ្តោយឲ្យអ៊ុយក្រែនក្លាយជាក្បាលស្ពានឈានទៅបង្កសកម្មភាពឆ្លៀនពៀនប្រឆាំងរុស្ស៊ីជាដាច់ខាត បន្ទាប់មកមនុស្សខាងរុស្ស៊ីនោះនេះដល់ដែរបានបរិហាចាស់ដៃលើការថ្កោលទោសនឹងទនកម្មរបស់ប៉ាឈឹមប្រទេសលំអិតបន្តដោយគួយកន្ធិរាប្រតិបត្តិការមានដំណើរការប្រកបដោយជោគជ័យតាមផែនការដែលបានគ្រងទុកនេះជាការថ្លែងរបស់ប្រធាននៃតុបតែងរុស្ស៊ីលោកពូទីនរួចបញ្ជាក់ជាថ្មីថារុស្ស៊ីគ្មានបំណងកាន់កាប់អ៊ុយក្រែនទេបន្ទាប់មកលោកពូទីនបានបញ្យល់ហេតុផលដែលលោកបានសម្ដែងចិត្តបើកប្រតិបត្តិការយោធាលើអ៊ុយក្រែន តាមលោកពូទីនលោកគ្មានផ្លូវដើរផ្សេងក្រៅពីផ្លូវប្រើកម្លាំងបាយទេព្រោះគ្រប់ផ្លូវដំណោះស្រាយតាមសន្តិវិធីបានទទួលបរាជ័យទាំងអស់ទន្ទឹមគ្នានេះលោកពូទីនបាននិយាយពីប្រជាជនរបស់ខ no តំបន់ដុនបាស ដែលបានរងការកំរាមកំហែងពីរដ្ឋតំណែងអ៊ុយក្រែនអះជាច្រើនឆ្នាំតាមលោកពូទីនអ៊ុយក្រែនបានត្រៀមសេណារីយ៉ូហੰសានិងត្រៀមបើកការវាយប្រហារលើតំបន់ដុនបាសនិងតំបន់គ្រីមេគួរបញ្ជាក់ថាតំបន់ដុនបាសដែលស្ថិតនៅបែកខាងកើតអ៊ុយក្រែនជាតំបន់កាន់កាប់ដោយក្រុមអ្នកទៀមទាផ្ដាច់ទឹកដីនិយមរុស្ស៊ីនិងដែលបានតតាំងទល់នឹងរដ្ឋាភិបាលអ៊ុយក្រែនតាំងពី8ឆ្នាំ កំឡុងតំបន់គ្រីមេត្រូវបានរុស្ស៊ីក៏សោកយកពីអ៊ុយក្រែនតាំងពីឆ្នាំ2014សម្រាប់លោកពូទីនរុស្ស៊ីគ្មានជំរឿអ្វីផ្សេងក្រៅពីការប្រើអាវុធដើម្បីការពារខ្លួននឹងថារុស្ស៊ីនឹងបន្តឲ្យអ៊ុយក្រែនខ្លាយជាក្បាលស្ពានឈានទៅបង្កសកម្មភាពប្រឆាំងរុស្ស៊ីទេ ដោយឡែកលោកពូទីនមិនផ្លេចបរិហារឬការថ្កោលទោសនឹងស្ថានភាពប្រចាំប្រទេសគ្រប់វិស័យប្រចាំរុស្ស៊ីដោយលោកពូទីនប្រដូចទៅនឹងចលនាប្រជាជនជាតិជីវិវតាមលោកពូទីនប្រចាំប្រទេសយកចំនួននៅអ៊ុយក្រែនធ្វើជាលេះដើម្បីដាក់ស្ថានភាពលើរុស្ស៊ីក្នុងគុលដៅធ្វើឲ្យរុស្ស៊ីចុះខ្សោយតែលោកពូទីនយល់ថាស្ថានភាពនេះនឹងធ្វើឲ្យរុស្ស៊ីរឹតតែខ្លាំងទៅវិញទេបើប្រចាំប្រទេសគិតថា រុស្ស៊ីនឹងចូលខ្សោយដោយសារតុលកម្មស្ថានភាពខ្លាំងក្លាបច្ចឹមប្រទេសមិនយល់ពីប្រទេសរុស្ស៊ីទេនេះជាការបញ្ជាក់របស់លោកពូទីនចុងក្រោយលោកពូទីនបានទទួលស្គាល់ពីការលំបាកសេដ្ឋកិច្ចដែលរុស្ស៊ីកំពុងជួបជាមួយនឹងកํานានអតិផរណានិងកํานានចំនួនអ្នកអត់ការងារធ្វើតែលោកថារុស្ស៊ីនឹងត្រៀមខ្លួនរៀបចំរចនាសម្ព័ន្ធសេដ្ឋកិច្ចថ្មីដើម្បីសម្របខ្លួនទៅនឹងស្ថានភាពបច្ចុប្បន្ន ពីឡើងមកកាន់កាប់ប្រទេសរុស្ស៊ីនៅឆ្នាំ1999មកពូទីនសម្រេចបានជោគជ័យរហូតនៅក្នុងប្រទេសនៅក្នុងលំហរអតីតសហភាពសូវៀតនឹងនៅលើឆាកអន្តរជាតិមកទូពេលនេះពូទីនឈ្នះក្រុមសង្រ្គាមពូទីនឈ្នះសង្រ្គាមនៅប្រទេសរុស្ស៊ីពោលគឺនៅឆេឈិនីប្រឆាំងនឹងពួកបដិវត្តទឹកដីនិយមក្នុងខែគຸមភៈឆ្នាំ2000 Putin chnesong krim no Georgie concret sira 2018 da ruyn chran kong top Georgie chen pilon apakum atgazi nang osetik han tobum Putin chnesong krim no Siri na chuuy robom Bashalasat toptol nang puok prachang da chang, ke hauv that top utim tang bi chnam 2015 mola ក្រូពីនីពូទីនក៏ឈ្នះដែរគ្រប់ការប្រទាញប្រទុំភូមិសាស្ត្រនយោបាយជាស្ដែងពូទីនទទួលជោគជ័យក្នុងការលូកដៃក្នុងសង្រ្គាមណដុងដាសនៅប៉ែកអ៊ីសាននៃអ៊ុក្រែនជាទីដែលកំតឧប៊ុក្រែនជបានគ្នានឹងពួកអ្នករុស្ស៊ីនិយមនឹងបដិសិទ្ធិនៃនិយមតាំងពីឆ្នាំ2014មកម្លេះពូទីនកញ្ឆក់យកបានគ្រីមេ ប្រទេសអ៊ុខ្រែននៅឆ្នាំ2014ក្រុមមូលហេដ្ឋារុស្ស៊ីត្រូវតាកាពីជនជាតិរុស្ស៊ីនៅក្រីមេនិងក្រុមមូលហេដ្ឋាប្រជាជននៅក្រីមេសម្រេចប្រកាសឯករាជ្យរួចហើយបដិសេធខ្លួនចេញពីអ៊ុខ្រែនមកចូលជួលជាមួយរុស្ស៊ីពូទីនទទទួលឈូកឈីតាំងពីឆ្នាំ2021មកក្នុងការប្រែក្លាយបេឡារុស្សឲ្យទៅជាប្រទេស រុណបរូស៊ីតេងសរមពូទីនក៏ទូលបានជោគជ័យដែរនៅកាហ្សាក់ស្ថានក្នុងការមគ្គារ2022ក្នុងការបញ្ជួនតបទូជួយរបបរបស់តូកាយេវដើម្បីវិបង្រ្កាបក្នុងទឹកឈាមពុបតកោបះបោជារួមតាំងពីឆ្នាំ1999មកតាមរយៈសង្គ្រាមឬតាមរយៈទងវើហ៊ានជ្រុលមួយចំនួនពូទីន វិចិត្រអឺរុស៊ីតទូលបានវិញជីវណ្ណមណ្ណៅនៅលក្ខណ្ឌិកៈជាមហាអំណាចភូមិសាស្ត្រនយោបាយមិនត្រឹមតែក្នុងលំហោអតីតសហពីបសវិទប៉ុណ្ណោះទេប៉ុន្តែនៅជាមួយពីនៅនៅទ្វីបអឺរ៉ុបថែមទៀតបើសិនជាមទូលពេនីពូទីនអាចសម្เร็จជោគជ័យទាំងអស់នេះបានគឺពីព្រោះតែមូលហេតុសំខាន់ៗបាយ៉ាងមយ៉ាងជាច្រើនឆ្នាំគុំលំមកហើយពូទីនពងរឹងកំពុងយោធា ពិសេសដោយសារតិចំនួនបានពីការលោកអ៊ូស្ម៉ាន់ធម្មជាតិនិងព្រីងការម្យ៉ាងទៀតពូទីនពង្រឹងអំណាចរបស់ខ្លួនប្រជាប្រិយភាពរបស់ខ្លួនរបបនៅក្រេមឡាំងនិងអេកាភិបជាតិនៅចម្ពោះមុខបច្ចុប្បន្នលោកដោយសារតិសុនរកថានយោបាយមួយដែលមានមូលដ្ឋាននៅលើចិត្តនយោបាយរុស្ស៊ីនិងការស្រណោះស្រណោចអតីតសហភាពសូវៀត រៀមមូលម្យ៉ាងជុំក្រោយដែលអនុញ្ញាតឲ្យពូទីនទទួលបានជោគជ័យគ្រប់បែបយ៉ាងនឹងនូវគ្រប់ទីកន្លែងមកទួលពេលនេះគឺមកពីគ្មានអ្នកណានឹងគ្មានប្រទេសណាសារឡងរៀររန်းសកម្មភាពរបស់ពូទីនឡើយនិយាយបែបផ្សេងមកទូលេឡោរុស្ស៊ីររបស់ពូទីនខ្លាំងពីប្រតិបត្តិជាមូលកំសានឹងបែកបាក់គ្នា អ្នកណាមិនជាមួយสงครามរុស្ស៊ីនៅអ៊ុយក្រែនអ្វីៗបដើមកប្រែប្រួលនឹងកំពុងបន្តប្រែប្រួលសម្រាប់ពូទីនជីវធមสงครามនៅអ៊ុយក្រែនមិនមែនជាចម្បាំងធម្មតាទេទូតតដោយអ្វីដែលរុស្ស៊ីរបស់ពូទីនធ្លាប់ទៅប្រទេសម្ទួតពីរនេះនៅត្រង់ថាបើគុំរបវិញជួលរុស្ស៊ីក្នុងពីបអឺរ៉ុបអ៊ុយក្រែនជាប្រទេសអឺរ៉ុបធំជាងគេបង្អស់គឺប្រមាណជាជាង60លានគីឡូម៉ែត្រក្រឡា mathematics <committee> នៅលើសមរភូមិមហាសែនធំមួយនេះកងទ័ពរុស្ស៊ីត្រូវប្រឈមមុខនឹងជាននិយមមួយ clearfix អស្ចារ្យដែលនៅព្រមការនាំមុខរបស់ប្រធានាធិបតីអ៊ុខ្រែន Zelensky ប្រមូលផ្ដុំប្រជាជាតិជាថ្ុំមួយនៅជុំក្រឡបង្អោះហើយនេះជាកត្តាសំខាន់លើកនេះបញ្ជាមូលសម្រេចចិត្តខ្ទប់រុស្ស៊ីរបស់ Putin ជាកត្តា បាជមលូកមិនធ្វើអន្តរាគមន៍នៅអ៊ីខេនទេដើម្បីជៀវាងគុំអោយសង្រ្គាមលោកលេខទី3ផ្ទុះឡើងនិងដើម្បីជៀវាងសង្រ្គាមនុយក្លេអ៊ែរតបិដ្ឋអាមេរិកបារាំងនិងអង់គ្លេសសុទ្ធសឹងជាមហាអំណាចនុយក្លេអ៊ែរដូចរុស្ស៊ីដែរប៉ុន្តែបាជមលូកសម្រេចធ្វើសង្រ្គាមប្រឆាំងរុស្ស៊ីដោយប្រយោល តាមរយៈការប្រកាសជំនួយយោធាច្រើនក្រាស់ក្រែលឲ្យអ៊ុយក្រែននឹងតាមរយៈការសម្เร็จដាក់ទស្សនកម្មដំណាលគ្នាប្រកបដោយលក្ខណៈជាសកលនិងធនធានធំមែនទែនមិនដែលមានទៅលើរុស្ស៊ីច្បាស់ណាស់ពូទីនឥឡូវមិនដូចពូទីនពីមុនទៀតទេនៅឆ្នាំ1999នៅពេលដែលយែលស៊ីនបានចាក់ឈិញពីនំឡែង នឹងប្រក கூ លម្នៃរដ្ឋទៅឲ្យពូទីនដែលជាអតីតមន្ត្រីជាន់ខ្ពស់នៃกระทรวงសិព្ផាសម្ងាត់កាហ្សីបេរុស្ស៊ីកំពុងធ្លាក់ខ្លួនខ្សោយមែនតើនៅលឺឆាអនត្រាជាតិនៅពេលនោះនឹងតរហូតដល់ឆ្នាំ2008ពូទីននៅចេះតន់ខ្លួនខ្លួននឹងបាត់បែនផ្ទុយទៅវិញពូទីននៅលើជាบ่រស់ខ្លាំងមិនຫມាត់នឹងរឿងរុះមានគូលៅច្បាស់លាស់ដែលគ្មានណាអាចមើល through ឡើយ តើសំគ្រាមរុស្ស៊ីនៅអ៊ុយក្រែនគ្រងគ្រីបជាបំណងមានគោលដៅត្រឹមតែរេរាំងគំឲ្យអ៊ុយក្រែនចូលជាសមាជិករបស់ NATO ទេឬវាជាការបដិសេធឡើងនៃពិស្កកម្មមួយធំធេងជាងនេះនោះគឺឧទាញបណ្ដាបរទេសស្និទ្ធស្នាលជាងគេបង្អស់របស់រុស្ស៊ីដូចជាអ៊ុយក្រែនហ្ស៊ូរជីបេឡារុស្សនិងកាហ្សាក់ស្ថានជាដើមមកដាក់ក្រោមការទ្រុតត្រារបស់រុស្ស៊ីដោយចម្ពោះ ឬដោយប្រយោលយ៉ាងណាក៏ដោយสงครามរុស្ស៊ីនៅអ៊ុយក្រែនស្ដែងឲ្យឃើញនៅរាល់អ្វីអ្វីទាំងអស់ដែលពូទីនមាននៅក្នុងចិត្តជាងពីទស្សនវិទគំឡោមមកឲ្យមានមហិច្ឆតាក្នុងការឲ្យរុស្ស៊ីខ្លាំងគូឲ្យខ្លាចដូចសហភាពសូវៀតឡើងវិញមានកង្វល់ដ៏ធំសម្រាប់សន្តិសុខរុស្ស៊ីដែលមកទួតពីនេះពេជ្រមកលោកស្ដាប់មិនលឺនឹងធ្វើមិនយល់ នឹងមានចេតនាក្នុងការសងសឹកប្រជាម luk ដោយធ្វើតាមប្រជាម luk ត្រង់នេះគេត្រូវដឹងថាកៅពីការរិទ្ធមនៃណាតូមកកាន់ប៉ៃខង្កើតគៀកជិតឡើងជិតឡើងនឹងទឹកដីរុស្ស៊ីមានព្រឹត្តិការណ៍អន្តរជាតិពីរផ្សេងទៀតគឺធួយពូទីនលែងទុកចិត្តប្រជាម luk នឹងកុំគួនប្រជាម luk ទីមូកការតដលអាមេរិកធ្វើសង្គ្រាមវិរំលំរបបរបស់សាដាមីសែននៅអ៊ីរ៉ាក់ក្នុងឆ្នាំ2003ដោយរំលោភបំពានទៅលើច្បាប់អន្តរជាតិនឹងដោយពោតកុហកពិភពលោកថាអ៊ីរ៉ាក់បំពាក់អាវុធប្រឡៃលូ டி ប៊ីគឺជាប្រតិបត្តិការសកលបណាតុទៅលើស៊ែប៊ីរបបមីលូសេវិកមុននឹងបឈមលោកទាំងមូលទៅស្គាល់ដោយខុសច្បាប់អន្តរជាតិដូចគ្នាឯករិយិជរបស់គូសូវូ ដែលប្រកាសផ្ដាច់ខ្លួនចេញពីសេប៊ីនៅឆ្នាំ2008ឥឡូវនេះដូចគ្នាអ្វីៗដែលរុស្ស៊ីធ្វើជំគ្រៅនេះពិសេសក្នុងក្រមឈ្លានពានអ៊ុយក្រែននៅថ្ងៃ24កុម្ភៈ2022ជាក់ច្បាស់ណាស់គឺជាការរំលោភច្បាប់អន្តរជាតិមិនតែប៉ុណ្ណោះវាប៉ះពាល់ចងរីមិនចងដល់សិលធម៌នៅត្រង់ថាលោកនេះរុស្ស៊ីផ្ដាច់ការឈ្លានពានអ៊ុយក្រែនប្រជាធិបតេយ្យ រុស្ស៊ីកំពុងដាក់ខ្លួនឯងនៅក្នុងស្ថានភាពទូតមួយអាក្រក់ជាងទីបំផុតតាំងពីចាប់សង្គ្រាមត្រជាក់នៅឆ្នាំ1991មករុស្ស៊ីឯកោខ្លាំងនៅលើឆាកអន្តរជាតិបាត់បងមិត្តសម្បីតែសម្ព័ន្ធមិត្តជាប្រវត្តិសាស្ត្រដូចឥណ្ឌា ឬសម្ព័ន្ធមិត្តយុទ្ធសាស្ត្រដូចជាឆិនក៏លែងហ៊ានឬលែងចង់ចិញ្ចឹមកាពីរុស្ស៊ីទៀតដែរដូចគ្នានៅទីមបំផុតដល់ហេតុតែសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនពូទីនបាននឹងក្រុមមន្តធ្វើឲ្យអវយវ័យដែលมันនាំប្រយោជន៍ដល់រុស្ស៊ីតរិស័ករីកធំនឹងរឹងមាំឡើងវិញជាស្ដែងណាត់ទូដល់ពូទីនខ្លួនឯងវាម្លៃថាហួសសម័យនឹងដល់រហូតដល់ចុងឆ្នាំ2020 addit protein ពីប្រアメリカン트럼ជន់ឆ្លីសង្គ្រីតគទីស្រាប់តែមានដងហើមវិញរស់រើកឡើងវិញសហភាពអឺរ៉ុបដែលបាត់បង់អធិបុលតាំងពីអង្លេដើរចេញទៅនៅដើមឆ្នាំ20និងដែលបាក់បែកប្រជាខ្លាំងជាច្រើនឆ្នាំកន្លងមកហើយคล้ายជាលោកមួយរឹងមាំឡើងវិញមិនតែប៉ុណ្ណោះអឺរ៉ុបក្នុងនាមជាអង្គការតំណមួយដែលតាំងពីដើមទីមក មណ្ឌលសម្เร็จបានសោះឡើយប្រពន្ធកាពីរੂមួយស្រាប់តែត្រូវបង្ខំចិត្តផ្ដលសន្ទុះថ្មីដល់គូលគ umnit ដល់ចាំបាច់មួយនេះក្រំការផ្ដុយផ្ដើមរបស់ប្រធានាធិបតីបារាំង Macron មរយបើអូមិនលាយយុនឹងបើមណ្ឌលអយជុនជាតិ Eken និងទាហានរុស្ស៊ីស្លាប់កាន់តែច្រើនសង្គ្រាម ន <chat tuo city in Daedlandia> ៅអ៊ <Hydania> <slip> <taratos ¡Susuf Kansas> ុខ្រែននឹងក្លាយជាវិបត្តិធនធានសម្រាប់រុស្ស៊ីរបស់ពូទីនដោយសង្រ្គាមនៅអាហ្វហ្គានីស្ថានឆ្នាំ1979-1989ជាបញ្ហារ៉ាំរ៉ៃសម្រាប់សហភាពសូវៀតនៅក្នុងបរិបទបែបនេះគ្រុប سين ារីយ៉ូនៃសង្រ្គាមនៅអ៊ុខ្រែនมันអាចបង្កើតឡើងឡើយនៅលទ្ធផលវិជ្ជមានសម្រាប់ពូទីន ការពីថ្ងៃអង្គារសប្តាហ៍នេះរុស្ស៊ីបានដកខ្លួនចេញជាផ្លូវការពីក្រុមប្រឹក្សាអឺរ៉ុបដែលជាអង្គការឃ្លាំមើលសិទ្ធិមនុស្សនាំមកគេមួយប្រចាំនៅទ្វីបអឺរ៉ុបខណៈដែលការដាល់ជែងនេះកើតមានឡើងតែប្រហែលម៉ោងប៉ុណ្ណោះមុនពេលដែលស្ថាប័ននេះត្រូវបានបោះឆ្នោតដើម្បីបណ្តេញរុស្ស៊ីចេញដោយសារតែបញ្ហាសង្គ្រាមនៅអ៊ុយក្រែន ព្រតិរស្ីការពីថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសលិលេងពីក្រមប្រឹក្សាអរបចាប់តាំងពីខ្លួនបានចូលនៅក្នុងក្រមនេះ នៅក្នុងឆ្នាំ1996ដែលជាក្រុមក្លំមឺសិទ្ធមនុស្សឈានមុខគេរបស់ទ្វីបអឺរ៉ុបមុនមានការបោះឆ្នោតបំណិញចាញ់ខណៈក៏មានការជំរុញឲ្យមានការបណ្ដឹងរុស្ស៊ីចាញ់ផងដែរជុំវិញការវាយប្រហាររបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែនជាមួយគ្នានេះប្រធានគណៈកម្មាធិការកិច្ចការអន្តរជាតិនៃសហភាពទុនទិបរបស់រុស្ស៊ីបានចោទប្រកាន់ប្រទេសនានានៃអង្គការ NATO និងសហភាពអឺរ៉ុបថាបានយក ក្រុមប្រក្សាអឺរ៉ុបជាមជ្ឈបាយនៃការគ្រប់គ្រងមនុស្សគមជាតិសម្រាប់ការពង្រឹងយុទ្ធានយោបាយនិងសេដ្ឋកិច្ចរបស់ពួកគេទៅ phía ខាងកើតការដកខ្លួនរបស់រុស្ស៊ីចេញពីស្ថាប័នដែលបង្កើតអនុសញ្ញាអឺរ៉ុបស្ដីពីសិទ្ធិមនុស្សនឹងបានជួយប្រទេសអឺរ៉ុបខាងកើតឲ្យមានលទ្ធិប្រជាធិបតេយ្យនៃប្រព័ន្ធនយោបាយរបស់ពួកគេបន្ទាប់ពីមានការដួលរលំនៃនិមិត្តរូបលទ្ធិកុម្មុយនី រុស្ស៊ីធ្របចាប់ប្រក័ណ្ឌប្រទេសលោកខាងលិចថាបានធ្វើឲ្យខូចដល់ស្ថាប័នសិទ្ធិមនុស្សខណៈវាបានផ្អាកសមាជិកភាពរបស់រុស្ស៊ីកាលពីថ្ងៃទី24ខែកុម្ភៈនៅមុនមួយថ្ងៃបន្ទាប់ពីមានការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែននៅក្នុងសេចក្តីសម្រេចដែលបានព្រៀងនឹងត្រូវបានអនុម័តកាលពីថ្ងៃអង្គារបន្ទាប់ពីមានការប្រកាសចាក់ចែងរបស់ក្រសួងក្រមមុស្គូលក្រមព្រះសាស្ត្រអរបបាននិយាយថាប្រទេសរុស្ស៊ីគួរតែត្រូវបាន និងចេញដោយថាជាធម្មតានៅក្នុងផ្ទះអឺរ៉ុបគ្មានកន្លែងសម្រាប់អ្នកឆ្លៀនពៀនឈោជើងនោះឡើយប្រកការខាងលើនេះបានធ្វើឲ្យរុស្ស៊ីក្លាយជាប្រទេសទី2ដែលបានធ្វើយ៉ាងដូចនេះកាលពីឆ្នាំ1969ប្រទេសក្រិចធ្លាប់បានធ្វើបែបនេះម្ដងនៅក្រោមហេតុផលដើម្បីជាវៀងការបណ្ដេញចេញដូចគ្នាបន្ទាប់ពីមានការធ្វើរដ្ឋប្រហារយោធារំដំអំណាច ក៏ប៉ុន្តែក្រិចបានត្រឡប់ទៅចូលរួមស្ថាប័ននេះវិញក្រោយស្ដារលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសរបស់ខ្លួននៅរយៈពេល5ឆ្នាំក្រោយបើតាមអតីតនាយករដ្ឋមន្ត្រីក្រេកដែលបច្ចុប្បន្នជាសមាជិកសភាអឺរ៉ុបបាននិយាយថាការសម្រេចចិត្តថ្ងៃនេះមិនប្រឆាំងតំណឹងប្រជាជនរុស្ស៊ីទេប៉ុន្តែវាជាការប្រឆាំងនឹងរបបផ្ដាច់ការនិងជិះជាន់របស់ប្រធាននាយកប្រទេសរុស្ស៊ីលោកវ្លាឌីមៀពូទីន លោកថាប្រតិក្រិតរបស់លោកត្រូវបានបណ្ឌិតចេងពីក្រុមប្រឹក្សាអរូបីក្នុងសតវត្សឆ្នាំ1969ហើយការស្រាវជ្រាវនេះបានពង្រឹងការតស៊ូរបស់ខ្លួនសម្រាប់លទ្ធិប្រជាធិបតេយ្យនិងសេរីភាព។ គបិនជាថារុស្ស៊ីមិនមែនជាប្រទេសទីមួយដែលបានប្រកាសចាក់ចែងពីក្រុមប្រឹក្សាអឺរ៉ុបដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1949ក្រោយសង្គ្រាមលោកលើកទី2ជាមួយទូនីតិក្កុំត្រូលនៃការពីសិទ្ធិមនុស្សក៏ដូចជានីតិរដ្ឋនៅទ្វីបអឺរ៉ុប ស្ថាប័ននេះបានបង្កើតនៅអនុសញ្ញាអឺរ៉ុបស្ដីពីសិទ្ធិមនុស្សនិងបានជួយបណ្ដាប្រទេសអឺរ៉ុបខាងកើតឲ្យកែប្រែប្រព័ន្ធនយោបាយរបស់ពួកគេដើម្បីឈានទៅរកលទ្ធិប្រជាធិបតេយ្យក្រៅការដួលរលំនៃរបបកុម្មុយនីប្រទេសក្រិចក៏បានធ្វើដូចគ្នាដើម្បីបិទជាការដឹកជញ្ជូនដែលផ្ទាល់បន្ទាប់ពីមានក្រមទីហានមួយក្រមបានដណ្ដើមអំណាចនៅក្នុងការធ្វើរដ្ឋប្រហារយោធាបន្ទាប់មកប្រទេសក្រិចបានចូលមកក្រមព្រឹក្សាអឺរ៉ុបវិញក្រោយពីស្ដារលទ្ធិប្រជាធិបតេយ្យ ឡើងវិញនៅក្នុងរយៈពេល5ឆ្នាំកងពលតពកអាមេរិកលេខ82កំពុងធ្វើដំណើរនៅក្នុងព្រៃ Alamov នៃភូមិ Capasien ក្នុងប្រទេស Poloy ពួកគេគឺជាផ្នែកមួយនៃការដាក់ពង្រាយទ័ពអាមេរិក5000នាក់ដើម្បីបញ្ជូនទៅកាន់ Poloy ក្នុងស აბ ារាថ្មីថ្មីនេះនេះជាចំនួនកងតពកបន្ថែមលើកកម្លាំងយោធាអាមេរិក4000នាក់ដែលស្ថិតនៅក្នុងប្រទេស Poloy រួចហើយអង្គការ Otong កំពុងព្យាយាមមួយថាគេនឹងការពៀនទឹកដីសម្បនមិត្តរបស់ពួកគេ គ្របចំអាមទាំងអ The Ukrainian border is just a few hundred ព្រំដែនអ៊ុយក្រែនមានចំងាយតែពី300ម៉ែត្រប៉ុណ្ណោះតាមផ្លូវលំទូចនេះស្របពេលដែលទីហានអាមេរិកធ្វើសកម្មយុទ្ធយោធាក្នុងរំបំរំប្រេងភ្នំប្រទេសប៉ូឡូញនេះទីហានរុស្ស៊ីកំពុងវាយប្រហារតាមអាកាសនៅលើទីតាំងខុងអ៊ុយក្រែនក្បែរព្រំដែនទាំងនេះគេមានការរាយបារម្ភពីការប៉ះទង្គិចគ្នាដោយចៃដន្យមួយរវាងយោធាអាមេរិកនិងរុស្ស៊ីប្រព័ន្ធតាកតងបន្តត្រូវបានបង្កាត់ឡើងដើម្បីជៀសវាងនូវហេតុការណ៍នេះ ប <lad> ៉ <Lust> ុន <Machine> <sick> ្តែក៏មានក្តីកង្វល់ផងដែរថាកองទៅអូតង់នៅភៀកខាងកើតអឺរ៉ុបអាចខ្លាចជាគោលដៅវាប្រហារក្នុងករណីដែលមានភាពតានតឹងប្រធានធំរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីខែមុនបានប្រកាសប្រើកម្លាំងនុយក្លេអ៊ែរដើម្បីឆ្លើយតបទៅនឹងអវ័យរបស់លោកពលរដ្ឋាជាសេចក្តីថ្លែងការណ៍របស់អង្គការអូតង់ NATO still is saying that it will not intervene on Ukrainian territory But increasingly western weapons are flowing into Ukraine ។អង្ការអូតង់នៅតែនិយាយថាខ្លួនមិនចូលអន្តរាគមក្នុងទឹកដីអ៊ុយក្រែនទេប៉ុន្តែជំនួយអាវុធរបស់ប្រជាមប្រទេសកំពុងត្រូវបានផ្ដល់ទៅឲ្យអ៊ុយក្រែន។ តាមប្រទេសសមាជិកអូតង់ហើយវាអាចទៅរួចដែលលោកពូទីនមើលឃើញការជួយនេះថាជាការជួយរួមរបស់អូតង់ក្នុងការប្រយុទ្ធហើយហើយយើងក៏មិនបានផ្ញាសាដោយប្រយ័ត្នអំពីជំនួយយោធាទាំងនេះដែរការពិភាក្សាគ្នាទូក្នុងកម្រិតណាមួយក្តីគឺផ្ដោតទៅលើថាតើលោកពូទីនអាចហ៊ានប្រប្រើអាវុធមួយឃ្លែរប្រឆាំងកងកម្លាំងអូតង់នៅក្នុងទឹកដីអូតង់ឬក៏អត់បើលោកហ៊ានពិភពលោកនឹងផ្លាស់ប្ដូរ ក្រុមសម្ព័ន្ធមិត្តអូតង់មិនត្រូវឲ្យលោកពូទីនរួចខ្លួនពីការកម្រាមប្រាអាវុធនុយក្លេអរនោះឡើយនេះមិនតាមលោក Fabrice Pontiers ដែលជាអតីតប្រធានផ្នែកការនយោបាយរបស់អូតង់តើអ្វីអាចបញ្ឈប់លោកពូទីនមិនឲ្យធ្វើដូចគ្នានៅពេលក្រោយតើអវយអាចបញ្ឈប់លោកពូទីនមិនឲ្យកម្រាមប្រាអាវុធនុយក្លេអរទៀតហើយអាចលឺសម្ព័ន្ធមិត្តអូតង់ផងនោះអង្គការអូតង់បាននិយាយជាច្រើនលើកហើយថាខ្លួននឹងមិនចូរពាក់ព័ន្ធដោយផ្ទាល់ជាមួយជាមួយចំលោះនៅអ៊ុយក្រែននោះឡើយ លោកផនធៀថាសម្ពរមិត្តគួរធ្វើច្រើនជាងនេះតើយើងនឹងដឹងច្បាស់វិញនៅពីគ្រោះថ្នាក់ពីការមិនធ្វើអ្វីសោះបើខ្ញុំមើលពីប្រវត្តិសាស្ត្រថ្មីថ្មីនេះវាជាហានិភ័យមួយដោយនៅស្ងៀមមិនធ្វើអ្វីដោយគ្រាន់តែស្រែកថាយើងគ្រប់ត្រួតសម្ពរមិត្តក៏ប៉ុន្តែបេសកកម្មរបស់យើងបញ្ចប់នៅត្រឹមព្រំដែនអូតុងខ្ញុំគិតថាហានិភ័យនេះมันអាចទៅលើកបានទៀតនោះឡើយ ព្រំដែនអ៊ុយក្រែនជាមួយប៉ូឡូញបានក្លាយជាច្រកដ៏សំខាន់មួយសម្រាប់ជនភៀសខ្លួនដែលរត់គេចពីចម្ងលោះប៉ុន្តែយើងក៏កំពុងคล้ายជាព្រំដែនយុទ្ធសាស្ត្រដ៏សំខាន់មួយដែលជាច្រកផ្លូវសម្រាប់សភីវុឌ្ឍរបស់អង្គការអូតង់ចូលទៅក្នុងប្រទេសអ៊ុយក្រែនហើយក៏អាចក្លាយជាចំណុចក្តៅដ៏សំខាន់ក្នុងពេលអនាគតដែរ For decades Ukraine has acted as an effective ពន្តែបាររុស៊ីក្តោបក្តាប់អ៊ុយក្រែនទាំងស្រុងនោះវាមានកម្លាំងទឹកជួយបំណោះដែលខណ្ឌចែករវាងកងទ័ពអូតង់និងរុស៊ីនៅទីនេះគ្នារបងព្រំដែនទេមានតែភ្នំនិងព្រៃតែបំណោះមេដឹកនាំនៃប្រទេសចំនួន3នៅទ្វីបអឺរ៉ុបបានធ្វើដំណើរទៅកាន់រដ្ឋាភិបាលប្រទេសអ៊ុយក្រែនកាលពីថ្ងៃអង្គារមុនស្រពពីតែរុស៊ីបានបាញ់ផ្លោងដាក់រដ្ឋាភិបាលនៅទីក្រុងផ្សេងផ្សេងទៀតនៃប្រទេសអ៊ុយក្រែនក្នុងការឈ្លានពានរបស់ខ្លួនឬអ៊ុយក្រែនចិត3សប្តាហ៍កន្លងមកនេះ រុស <entertainen> ្ស៊ <Portuguese> ីបានបញ្បញ្្លងចំរដ្ឋនីគូការពិព្រឹតថ្ងៃអังกฤษដែលនៅខាងក្នុងនោះការបញ្្លងមួយបានត្រូវចំអកឯកសារនៅរបស់ពលរដ្ឋផងដែរដោយបានសម្រាប់មនុស្សយ៉ាងតិចគូពីអ្នកអភិបាលរដ្ឋនីគូលោក Victoriy Klitschko បានប្រកាសបម្រាមឃូចោររយៈពេល36ម៉ោងសម្រាប់ទីក្រុងគៀវដែលបានចាប់ផ្តើមការពីយុបថ្ងៃអังกฤษ នាយករដ្ឋមន្ត្រីប្រទេសឆែកលោក Petr Fiala បាននិយាយថាលោកបានធ្វើដំណើកទៅកាន់រដ្ឋធានីគៀវកាទីងអង្គការមិនសូវមិញជាមួយនឹងនាយករដ្ឋមន្ត្រីប៉ូឡូញលោក Mateusz Morawiecki និងនាយករដ្ឋមន្ត្រីស្លូវេនីលោក Janez Janša ដើម្បីតំណាងឲ្យក្រុមប្រឹក្សាអឺរ៉ុបនៃសហភាពអឺរ៉ុបនៅក្នុងជំនួបជាមួយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky និងនាយករដ្ឋមន្ត្រីអ៊ុយក្រែនលោក Denys Shmyhal លោកហ្វៀណាបានថ្លែងថាគោលបំណងនៃដំណើរបំពេញទស្សនកិច្ចនេះគឺដើម្បីបញ្ជាអំពីការគ្រប់គ្រងច្បាស់លាស់របស់សហភាពអឺរ៉ុបទាំងមូលចំពោះអធិបតេយ្យភាពនិងឯករាជ្យភាពរបស់ប្រទេសអ៊ុយក្រែនគោលបំណងនៃដំណើរទស្សនកិច្ចនេះក៏បង្ហាញឲ្យឃើញផងដែរអំពីការគ្រប់គ្រងយ៉ាងទូលំទូលាយចំពោះប្រទេសនិងប្រជាពលរដ្ឋអ៊ុយក្រែនសហភាពអឺរ៉ុបបានប្រកាសដាក់ត onar កម្មជុំថ្មីមួយទៀតប្រឆាំងនឹងប្រទេសរុស្ស៊ី ដំណកម្មទាំងនេះមានដូចជាការហាមឃាត់ការដោះដូរពាណិជ្ជកម្មជាមួយក្រុមហ៊ុនមួយចំនួនដែលកាន់កាប់ដីរដ្ឋឬការវិនិច្ឆ័យថ្មីនៅក្នុងផ្នែកធម្មពលរបស់រុស្ស៊ីក្នុងការរឹតបន្តឹងពាណិជ្ជកម្មឲ្យកាន់តែខ្លាំងជាមុនលើទំនាញដាយដាយថៃនិងទំនាញផលិតផលិតផ្សេងផ្សេងទៀតប្រតិជនកំពុងរងសម្ពាធការទូតខ្លាំងក្លាពីสหរដ្ឋអាមេរិកនិងសម្ព័ន្ធណាមិតអឺរ៉ុបរបស់អាមេរិកឲ្យដកខ្លួនចេញពីវិធានរុស្ស៊ីដែលកំពុងឯកកោ កពិនតៃក្នុងរយៈ២ជាង៣សប្តាហ៍កន្លងមកនៃការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់បានបញ្ជាក់ទៅមុនក្នុងការបោះបង់ចោលរុស្ស៊ីនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AP រដ្ឋាភិបាលក្រុងវ៉ាសិនតនបានធ្វើឲ្យរុស្ស៊ីឈានដល់ចំណុចជិតបរាជ័យចាប់តាំងពីពេលដែលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានឈលិនពីនឹងប្រទេសអ៊ុយក្រែនមកដោយបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងដកប្រទីបារុស្ស៊ីចេញពីព័ន្ធទូតហេរ៉ាញ់វត្ថុសកលលោកភាពឯកកោក្នុងវ៉ាសហេរ៉ាញ់វត្ថុនិងការទម្លាក់ចុះនៃតម្លៃរូបិយប័ណ្ណរបស់ខ្លួនបានធ្វើឲ្យប្រទេសរុស្ស៊ីងាកទៅរកប្រទេសជាច្រើនដែលជាសម្ព័ន្ធមិត្តដ៏ធំរបស់ខ្លួន ការពីថ្ងៃទី1មន្ត្រីជួងខ្ពស់ម្នាក់របស់សហរដ្ឋអាមេរិកបានសម្ដែងពីក្តីបារម្ភជាខ្លាំងអំពីសម្ព័ន្ធភាពរបស់ចិនជាមួយរុស្ស៊ីការលើកឡើងរបស់មន្ត្រីជួងខ្ពស់នោះបានធ្វើឡើងបន្ទាប់ពីមានការជួបពិភាក្សានៅក្នុងទីក្រុងរ៉ូម នៃបទីដិដលីរវាងទីប្រឹក្សាសន្និសីទជាសហរដ្ឋអាមេរិកលោកជែកស៊ូលវ៉ាន់និងលោកយ៉ាងជីជីប្រមុខការទូតនៃគណៈបក Communication <coughs> ការពិភាក្សានោះមានកោបំងសារលម្ងជំរឿនៃការតាំងចិត្តរបស់ចិនចំពោះរុស្ស៊ីនៅពេលដែលរុស្ស៊ីប្រឹងប្រែងតស៊ូឲ្យបានទទួលជ័យជំនះនៅក្នុងប្រទេសអ៊ុយក្រែនជាងនេះមកនិយាយពីបញ្ហាតុនកម្មប្រឆាំងរុស្ស៊ីវិញលោកវ៉ាងជីរដ្ឋមន្ត្រីការបរទេសចិនបានលើកឡើងថា ចិនបដិសេធមិនអនុខ្លួនពាក់ព័ន្ធជាមួយតនកម្មនៃក្រុមប្រទេសលោកខាងលិចបានដាក់ទៅលើរុស្ស៊ីជាដាច់ខាតព្រោះថាចិនមិនប្រកាន់ចំហោខាងណាមួយនោះឡើយការលើកឡើងរបស់លោករដ្ឋមន្ត្រីកាបរទេសចិនគឺបន្តពីមានដំណឹងលេចឮថារុស្ស៊ីបានទៅសុំជំនួយយោធានិងសេដ្ឋកិច្ចពីចិន ហើយនៅទីក្រុងរូមនារថ្ងៃច័ន្ទមុនស름ិញលោកเจ็คសូលីវ៉ាន់ទីប្រឹក្សាសន្តិសុខជាតិអាមេរិកក៏បានជួបនិយាយអំពីបញ្ហានេះជាមួយលោកយ៉ាងជីលីប្រធានគណៈកម្មការកិច្ចការបរទេសនៃគណៈបកកូមូនីសចិនផងដែរលំអិតបន្តដោយ mong ពិសិដ្ឋ ប on ែកតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានផ្លូវការចិនស៊ីនហួរក្នុងពេលនាយីទូតសុស័ព្ទជាមួយលោករដ្ឋមន្ត្រីការបរទេសអេស្ប៉ាញកាលពីល្ងាចថ្ងៃច័ន្ទទី14មិនិលនោះលោកវ៉ាងយីបានអះអាងថាចិនមិនជាប់ពាក់ព័ន្ធអ្វីជាមួយវិបត្តិអ៊ុយក្រែនឡើយដូចនេះចិនបដិសេធមិនយកខ្លួនទៅពាក់ព័ន្ធនឹងទនកម្មដែលក្រុមប្រទេសលោកខាងលិចកំពុងដាក់ទៅលើរុស្ស៊ីនោះទេ។ លោកវ៉ាងយីបានលើកឡើងទៀតថាសម្រាប់ចិនគឺចិនតែងតែប្រឆាំងនឹងការប្រើប្រាស់ទនកម្មជាមុតសួបឲ្យដោះស្រាយបញ្ហាជាពិសេសនោះគឺទនកម្មបែបឯកតោភិគីដោយគ្មានមូលដ្ឋានច្បាប់អន្តរជាតិលោកសង្កត់បន្ថែមថាចិនមានសិទ្ធិការពារសិទ្ធិនឹងផលប្រយោជន៍ស្របច្បាប់របស់ខ្លួន រំលឹកថានៅក្នុងសមរម្យរឿងសង្គ្រាមនៅអ៊ុយក្រែនរហូតមកទល់ពេលនេះគឺចិនមិនបានប្រកាសចំហថ្កោលទុះរុស្ស៊ីទីតែទន្ទឹមគ្នានេះចិនធ្លាប់បានចោទប្រកាន់ក្រុមប្រទេសលោកខាងលិចនិងអង្គការអូតង់ថាជាអ្នកបង្កបញ្ហាមុន ទោះជាណាស់អាងថាខ្លួនមិនកាន់ជើងខាងណាមួយមែនតែមានការបារម្ភសង្ស័យថាចិនអាចប្រកកម្មជំហរនៅខាងរុស្ស៊ីរួចទៅហើយយ៉ាណាមេងយោងតាមការចុះផ្សាយរបស់កាសែត The New York Times កាលពីថ្ងៃអាទិត្យដោយស្រង់ប្រភពពីមន្ត្រីអាមេរិកគឺរុស្ស៊ីបានងាកទៅសុំជំនួយពីចិនចំណែកកាសែត Financial Times បានចុះផ្សាយលំអិតនៅថ្ងៃច័ន្ទម្សិលមិញថារដ្ឋាភិបាលអាមេរិកបានប្រាប់ទៅភ្នាក់ងារសម្ព័ន្ធមិត្តលោកខាងលិចទាំងអស់ថារុស្ស៊ីពិតជាបានស ជំនួយយោធាពីចិនមែនហើយចិនបានឆ្លៅយល់ព្រមរួចទៅហើយជំនួយយោធាដែលរុស្ស៊ីສົ່ງពីចិននោះគឺមានគ្រាប់មីស៊ីលយាន drone រថពាសដែកនិងសម្ភារៈបច្ចេកវិទ្យាស៊ើបការផ្សេងទៀតផងដែរ យ៉ាងណាក៏ដោយភិក្ខុជីចិនបានបដិសេធថាវាជាដំណឹងប្រឌិតបោកប្រាស់ដើម្បីចាប់គំហុសចិនដោយឡែកលោកហ៊ូស៊ីជីនអ្នកសរសេវិចារណកថានៅការសាយតិន Global Times បានបងខុសសារវីដេអូនៅលើគេហទំព័រការសាយនេះកាលពីយុបថ្ងៃច័ន្ទដោយបានលើកឡើងថាចិនគ្មានកតាបកិច្ចអ្វីត្រូវទៅសន្យាជាមួយអាមេរិកថានឹងមិនផ្ដោតជំនួយសព្វីវុត្តទៅឲរុស៊ីនោះឡើយហើយអាមេរិកក៏គ្មានសិទ្ធិអ្វីមកដាក់គំហិតចិនដែរ អ្នកការសាិតចិនដ៏មានឥទ្ធិពលរូបនេះបានបញ្ថែមថាចិនគ្មានបំណងទៅយកចិត្តអាមេរិកហើយធ្វើឲ្យខូចមិត្តភាពជាមួយរុស្ស៊ីនោះឡើយ សព្វមជ្ឈដ្ឋានការពីថ្ងៃច័ន្ទម្សិលមិញលោកជេកស៊ូលីវ៉ាន់ទីប្រឹក្សាសន្តិសុខអាមេរិកបានជួបប្រជុំជាមួយលោកយ៉ាងជីនៅក្នុងទីក្រុងរ៉ូមនៅក្នុងជំនួបរយៈពេលប្រមាណ7ម៉ោងនេះគឺមិនមានលទ្ធផលអ្វីធំដុំឡើយដោយភាគីទាំងពីរមានគូលចំហមិនស្របគ្នាភាគីអាមេរិកបានអះអាងសាជាថ្មីថាអាមេរិកនឹងមិនឈរអោបដៃបណ្តោយឲ្យប្រទេសណាមួយលួចលាក់ផ្ដាល់ចំនួនដល់រុស្ស៊ីឡើយមិនថាចិនឬណូណាទាំងអស់ នៅខណៈពេលដែលសង្គ្រាមនៅអ៊ុយក្រែនកំពុងតែបន្តមានយ៉ាងខ្លាំងក្លាប្រ მო ករដ្ឋអភិបាលអឺរ៉ុបមកពី3ប្រទេសគឺប៉ូឡូញសាធារណរដ្ឋឆែកនិងស្លូវេនីបានទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុងគៀវនាថ្ងៃអង្គារទី15ខែមីនានេះកម្មវត្ថុនៃទស្សនកិច្ចគឺដើម្បីបញ្ហាការគ្រប់គ្រងរបស់អឺរ៉ុបដល់ប្រទេសនិងប្រជាជនអ៊ុយក្រែននៅចំពោះមុខការឈ្លានពានរបស់រុស្ស៊ី។ តាំងពីរុស្ស៊ីបើកការវាយប្រហារលើអ៊ុយក្រែនក្នុងថ្ងៃទី24ខែកុម្ភៈមកនេះគឺជាលើកទីមួយហើយដែលមានក្រុមមេដឹកនាំបរទេសធ្វើដំណើរទៅកាន់ទីក្រុងគៀវ